ថ្ងៃនេះខ្ញុំបង្ហាញមកបងប្អូនរបៀបស្លម្ជូរយួនណាយួនណានេះខ្ញុំមានក្តាតណាក្តាតពីរដុំអឺហឺហើយយើងកាត់វាកាត់វាអញ្ចេះណាកាត់វាធំបាទទូយើងមិនបាច់កាត់ទេធំយើងកាត់វាជាពីរយ៉ាងហ្នឹងណាកាត់វាអញ្ចឹងយ៉ាកាត់វាធំធំតិចហ្នឹងកុំទូពេកស្រោមជូរយួនអាហ្នឹងឆ្ងាញ់នេះឃ្លោកដាក់ឃ្លោកក៏បានដាក់ត្រឡាចក៏បានដែរនេះឃ្លោកយើងកាត់វាអញ្ចឹងយ៉េកាត់វាបិឈោកាត់វាសង្វាមូលកាត់ដុំដុំយ៉ាងហ្នឹងនេះយើងមានផ្សិតណាអាផ្សិតនេះហ្នឹងមកកញ្ចប់ហើយផ្លែអូក្រាហ្នឹងមកកញ្ចប់ហើយម្នាស់មកជាហៀងដុំទូចទៅហើយនេះយើងកាត់ដុំសង្វាមូលតិចទៅហើយអញ្ចឹងហើយនេះពេញប៉ោះស្លអាធំក៏បានអាទូចក៏បានដែរហើយមានស្ករ2ស្លាបព្រាបាយទឹកត្រី3ស្លាបព្រាបាយនេះសុកមាន់2ស្លាបព្រាបាយអំបិល1ស្លាបព្រាបាយហើយនេះអំបិលណាអំបិលទុំស្លដាក់អំបិលទុំឆ្ងាញ់ជាងអំបិលម៉ត់អំបិលទុំនេះ100ក្រាមហើយនេះខ្ទឹមយើងពេលហើយយើងស្លយើងហ្វងដាក់ខ្ទឹម2ស្លាបព្រាបាយខ្លាញ់2ស្លាបព្រាបាយហើយមានក្អោឈូកក្អោឈូកមួយកែវណាហើយយើងហាន់វាជាពីរជាពីរយ៉ាងហ្នឹងនេះជីនេះជីក្រហមជីម្បងខ្មែរយើងហៅជីម្បងហើយនេះស្លឹកខ្ទឹមជីបលាម្អមនេះមានម្ទេសហ្នឹង3ក្រប់ទឹកយើងដាក់ទឹកស្ងោរមាន់ណាអត់វាមានជាតិហ៎យើងស្ងោរស្អឹងមាន់ចោលហ៎យើងយកទឹកសុបហ្នឹង4លីត្រណាទឹកនេះទឹក4លីត្រឥឡូវនេះយើងដាក់អំពិលទុំចូលក្នុងទឹកហ្នឹងឲ្យវារីកដាក់ប្រហែលជា3នាទីឲ្យវារីកសិនណាហើយចាំយើងស្រង់ចេញយកមកចំមិញផ្លេចប្រាប់ត្រីខ្ញុំនេះខ្ញុំស្លត្រីសាត្រីសាយមិនណាស្លត្រីអីក៏បានដែរបើយើងមានសាយមិនយើងដាក់សាយមិនណាអត់ទេយើងដាក់ត្រីពោក៏បានសាច់មាន់ក៏បានដែរនេះខ្ញុំដាក់ត្រីសាយមិនហើយជាមួយក្តាមក្តាមសេះយើងក្តាមសេះគេចប់ក្នុងទូកកហ្នឹងណាដាក់លាយក្តាមខ្លះឆ្ងាញ់ហើយនឹងមានពំពាពីរនេះពុះហើយណាយើងស្រង់អំពិលយកមកជ្រុំអញ្ចឹងអំពិលណាឥឡូវហ្នឹងយើងចាប់ផ្ដើមដាក់អំបិលស្ករសុបមាន់ទឹកត្រីយើងដាក់ពាក់កណ្ដាលសិនមកខ្លាចវាប្រៃយើងដាក់ម្នាស់ណាម្នាស់ដាក់មុនគេអូព្រោះអីវាកាត់ផ្លែឲ្យវាទាំងអស់ឆាប់ផុយហើយជាមួយក្អោឈូកហើយផ្លែអុកណាដាក់ដែរដាក់ចូលហ្នឹងហើយឃ្លោកយើងចាប់ផ្ដើមជ្រុំអំពិលយើងកំតាល់អាលដាក់ត្រីចាំបន្លែពុះសិនចាំយើងបង់ត្រីយើងឆ្អិនហ្មងពួកអីត្រីសាយមិនយើងដាក់យូរពេកវាបែកសាច់អស់ទើបតែដឹងខ្លួនថាបងត្រូវការជីវ៉ា
សូមូនត្រង់ស្របជាធួឥឡូវយើងពុះអស់ហើយណាយើងបងក្តាមចូលបងក្តាមចូលណាក្តាមត្រីអីហ្នឹងដាក់ចូលជាមួយគ្នាតែហ្មងអូហើយពេញប៉ោះអាទុយទុយហ្នឹងក៏រៀងដាក់ចូលទៅមានអាធំលីពីរដែរវាអាទុយវារៀងស្ទើបន្តិចណាក្តាតហ្នឹងឯងដាក់ចូលគ្នាអស់ហ្មងហ៎អឺអូតិចសិនពុះហើយណាបើយើងជ្រុំហើយហ្នឹងយើងចាក់ចូលកតោចេះទៅស្រួលយើងដាក់ជ្រុំនោះហ្មងជូរប៉ុណ្ណាយើងភ្លក់មើលតាមដល់ហ្នឹងណាយើងស្លអំពិលម៉ត់ក៏បានដែរប៉ុន្តែអំពិលម៉ត់វាអត់ឆ្ងាញ់ទេម្ជូរយួនបានអំពិលទុំទេអំពិលទុំវាមានជាតិផ្អែមព្រោះអីម្ជូរយួនយើងត្រូវការផ្អែមហើយជូរយ៉ាហើយយើងចង់ស្លសាច់មាន់ក៏បានម្ជូរយួនស្លសាច់មាន់ក៏ឆ្ងាញ់ដែរឆ្ងាញ់ម្យ៉ាងដែរតាភ្លក់មើលសិនណាហើយផ្សិតហ្នឹងណាផ្សិតហ្នឹងយើងដាក់ចូលទៅនេះអត់ពុះមកឲ្យពុះសិនចាំយើងផ្អែមប្រាប់ថែមអំបិលថែមស្ករថែមស្ករមកសុភាទៀតអើណាវាស្ទើរយើងស្ទើរផ្អែមព្រោះអីមិនជូរយួនយើងត្រូវការយើងផ្អែមបន្តិចហើយទឹកត្រីដែលនឹងនៅសល់ហ្នឹងណាយើងដាក់អស់ហើយហើយអំពិលមក100ក្រាមហ្នឹងមកនិយាយរួមមកខំហ្នឹងមកមកខំហ្នឹងឯង100ក្រាមហ្នឹងល្មមជូរល្មមកុំដាក់លើសហ្នឹងតែដាក់លើសហ្នឹងជូរពេកឯងហើយពងទាឆ្អិនអស់ហើយយើងវាយវាដាក់ចុងក្រោយគេយើងអត់ដាក់ក៏បានដែរពងទាចែកចំណូលឯងបើយើងចង់ដាក់ទៅវាមិនឃើញឡើងពណ៌ស្អាតយើងភ្លក់ល្មមហើយអស់ណាខ្ទឹមហ្នឹងយើងពងអញ្ចឹងយើងដាក់វាចូលហ៎គេដាក់ចូលវាពុះអញ្ចឹងណាបានសឡនឹងឆ្ងាញ់ហើយជីក៏យើងដាក់ចូលជាមួយគ្នាតែហ្មងហ៎ហើយបងប្អូនចង់ជូរប្រៃអីចង់នេះអីថែមតាមក្រោយនឹងទៀតហ៎ចង់ផ្អែមចង់ប្រៃអីក៏ប៉ុន្តែប៉ុណ្្នឹងល្មមហើយញ៉េរួចរាល់អស់ហើយនេះសឡមកជូរយួនណាភ្លក់មើលសិនឆ្ងាញ់ផ្អែមប្រៃមុំហើយខ្ញុំអរគុណដល់បងប្អូនតាមដានវីដេអូរបស់ខ្ញុំណា